បាទសូមគោរពជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាដែលជាសរសើរនុសិស្សហើយក៏ដូចជាសមាជិកសមាជិកាក្រុមខុសវ៉ាន់ខាញ់បាទកម្ពុជាជាទីគោរពរាប់អានហើយឥឡូវនេះគឺខ្ញុំបាទវ៉ាន់ម៉ាប់ដែលធ្វើការអានសិភៅណា បាទសិភៅ One Academy កម្រិតទី1ឲ្យបងប្អូនទាំងគ្នានឹងបានតាមដានឬមួយក៏បានសិក្សាឲ្យបានជំនួញជីវិតអំពីអឺសិភៅនេះពីព្រោះថាសិភៅនេះបើយើងចូលទៅសិក្សានៅក្នុង One Academy តាមរយៈ website www.oneacademy.eu នឹងក៏យើងអាចធ្វើការសិក្សាបានដែរប៉ុន្តែគួរថាអាសអនឹងគឺជាភាសាអង់គ្លេស បងប្អូនទាំងអស់គ្នាអាចមើលនៅសិភៅនេះបានតាមរយៈអសិលខ្មែរដែលយើងធ្វើការបោះពំសាយហអាសំតោះធ្វើការបកប្រែជាភាសាខ្មែរឲ្យចាំបងប្អូនទាំងអស់គ្នាអាចធ្វើការប្តេកទូរស័ព្ទបន្តិចតើហើយខ្ញុំនឹងធ្វើការអានណាហៅយកពួកយើងទាំងអស់គ្នានឹងធ្វើការសិក្សារៀនសូត្រទាំងអស់គ្នានៅសិភៅ One Academy កម្រិតទី1នេះបាទ អញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការសេហាវីដេអូនេះទៅដល់បងប្អូនសមាជិកសមាជិកាគុំកុសាវាន់ខាញ់ទាំងអស់គ្នានឹងហើយបានអឺសិក្សាឬមួយក៏រៀនសូត្រទាំងអស់គ្នាផងដែរណាបាទអញ្ចឹងកម្រិតទី1នៃសិភៅនេះបាទខ្ញុំនឹងធ្វើការអានមេតិការដូចទៅទៅណាកម្រិតទី1សិកដេកផ្ដាម1ការវិនិច្ឆ័យពេលមានបញ្ហាសេដ្ឋកិច្ច 2. ការស្វែងយល់ពីវិបត្តិហេរញ្ញវត្ថុពិភពលោកក្នុងពេលបច្ចុប្បន្ន 3. តើអ្នកគួរដោះស្រាយយ៉ាងណាចំពោះវិបត្តិហេរញ្ញវត្ថុ 4. ផែនការវិនិយោគ 5. ពេលសេដ្ឋកិច្ចមានសន្ទុះខ្លាំងក្លា 6. ការទ្លាក់ចោលយ៉ាងគំហុកនៃបុពុទ្ធទីផ្សារភាគហ៊ុន 7. ការទ្លាក់ចោលយ៉ាងគំហុកក្នុងបុពុទ្ធនៃទីផ្សារអាចលល ਣਾ ទ្រប 8. ការរក្សាជំហររឹងមាំក្នុងពេលមានប្រតិកម្មទីផ្សារហោះកម្រិត 9ការធ្វើផានការជីវិតលើភាពមិនច្បាស់លាស់10ប្រុងប្រយ័ត្នជិននិចឬអវ័យដែលកំពុងកើតឡើង11ជំរញខ្លួនឯងនឹងធ្វើផានការ12ហានិភ័យនិងផលចំណេញហានិភ័យជាអវ័យហើយនឹងផលចំណេញជាអវ័យបាទហើយ13ប្រភពនៃហានិភ័យក្នុងការវិនិច្ឆ័យហានិភ័យជាជាប្រព័ន្ធហើយនឹងហានិភ័យមិនមែនជាប្រព័ន្ធ ដបួនរបៀបដែលអ្នកអាចចំណេញពី matrix ដែលមានទលយកាហានិភ័យនិងផលចំណេញល្អ15ប្រភេទហានិភ័យហានិភ័យទីផ្សារហានិភ័យភូមិសាស្ត្រនយោបាយហានិភ័យលើការបដូរជាសាច់ប្រាក់ហានិភ័យលើការកំណត់ហានិភ័យលើចំណេះដឹងនិងជំនាញការកំណែការណែនាំលើប្រភេទនៃទ្រព្យសម្បត្តិ17តែទម្រង់ឋានៈនៃទ្រព្យសម្បត្តិការមានលិយោគលើភៀវហ៊ុន ការវិន o sea, no ិច្ឆ័យដោយដើម្បីទទួលបានប្រាក់ចំណូលទេការវិនិច្ឆ័យជាខ្សែប្រាក់និងអវ័យដែលមានលំลายស្មើការវិនិច្ឆ័យលើប្រភេទផ្សេងផ្សេង18ការណែនាំលើតំណែង commodity អវ័យជាតំណែង commodity ការការពារទល់និងអាតិផលរណាលោហៈមានលំลายនឹងលោហៈឧស្សាហកម្ម19មាស20អត្រាបដូរមាសទី3មាស របៀបវិនិយោគលើមាសលុយដារដ្ឋាភិបាលកំណត់ម្លាយនឹងមាសណ៎តម្លាយមាសរនាំងការពីតុលនិងភាពតានតឹងផ្នែកហិរញ្ញវត្ថុគ្រឿងអលង្ការនិងដំណើរការអាជីវកម្ម20មូលដ្ឋាននៃការជួញដូរពីកន្លឹះ21ប្រព័ន្ធធនធានគីពិភពលោកធនធានគីផ្សេងៗការណែនាំត្រុសត្រុសកំណត់ចម្ងាមលើធនធានគីកណ្ដាលនានាប្រព័ន្ធធនធានគីភបតោ ការរើសសាទុកប្រាក់បំរងរបស់ធនីកាធនីកានឹងហានិភ័យជាប្រព័ន្ធធនីកាវិនិយោគនិងធនីកាពាណិជ្ជកម្មការជួញដូរពាក្យហ៊ុនធនីកាអវ័យជាហានិភ័យ22មាសនិងពាក្យហ៊ុនមាសសន្ទោះនិងទ្របដតៃទៀតគុណណតម្លាយនិងតម្លាយមាសសន្ទោះនិងទ្របដតៃទៀតគុណតម្លាយនិងតម្លាយអះសំអាសអាសវិធីផ្សេងផ្សេងដើម្បីវិនិយោគលើមាសការរើសសាទុកមាសបាទ ន <laughs> ឹងប្រាក់របស់នេះជួលដល់ភាពចាក់ស្ដាយមូលនិធិជួញដូរពាណិជ្ជកម្ម ETFS ការជួញដូរមាស Digital រូបិយវត្ថុលោហៈធៀបមានតម្លៃ Digital ដែរបាទនេះគឺជាមេតកានៃសភៅ One Academy កម្រិតទី1ហ្នឹងហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងតាមដានហើយធ្វើការសិក្សាទាំងអស់គ្នាសភៅនេះពិតព្រោះថាខ្ញុំគិតថាសភៅនេះបើសិនជាបងប្អូនមកចំនួនដែលមិនទាន់បានអានោះគឺ អាចចូលមកអានឬមកចូលមកមើលអ្វីដែលខ្ញុំអាននោះទាំងអស់គ្នាពីព្រោះថាពេលវេលាដែលយើងមានបន្តិចបន្តួចនេះបើសិនជាយើងឆ្នៃពេលវេលារបស់យើងនោះឲ្យមានតម្លៃទៅលើ education ឬមក focus ទៅលើ education ការសិក្សាហ្វឹកហាត់រៀនសូត្រឯនោះគឺយើងនៅទទួលបានមកវិញនៅចំណេះដឹងដ៏ពិតប្រកបណាស់ចិត្តសប្បុរនេះក៏ខ្ញុំបានចែកចាយទៅដល់បងប្អូនសមាជិកមួយចំនួនដែរណា អ្ហ៎ខ្ញុំខ្ញុំមិនដឹងថាគាត់នឹងបានអានអត់ទេឥឡូវនេះធ្វើការអានទាំងអស់គ្នាហើយរយៈពេលនៃការ live វីដេអូនេះក៏ខ្ញុំធ្វើត្រឹមតែរយៈពេល30នាទីអីដែរខ្ញុំនឹងធ្វើការ live បន្តទៀតនៅក្នុងថ្ងៃស្អែកណាបាទប៉ុន្តែឥឡូវនេះយើងអានទាំងអស់គ្នាត្រੂតត្រួ អយុលតាក់តងថ្នឹងមេរៀននេះមួយចំនួនសិនណាហើយសភៅនេះគឺមានលហូតដល់ខ្ញុំមាន2ក្បាលណា level កម្រិតទី1និងកម្រិតទី2ណាអញ្ចឹងកម្រិតទី1សិក្តីផ្ដាំណាណាសិក្តីផ្ដាំសូមស្វាគមន៍មកដល់កន្លែងសិក្សារបស់ One Academy អ្នកទេសរបស់អ្នកដើម្បីខ្ល้ายជាអ្នកវិនិយោគដែលមានចំណេះដឹងនិងឆ្លាតវៃការសិក្សាការសិក្សារបស់យើផ្ដោតលើវិធីសាស្ត្រត្រឹស្ដីនៃការ अनु វត្តដែលអ្នកជួនដូរភៀកច្រាននៅចំណុចពិភពលោកបានប្រើបានប្រើវាបានជួយឲ្យលោកអ្នកមានភៀកប្រសពលលើការប្រើឧបករណ៍ក្នុងជំនាញផ្សេងៗដើម្បីជំនាញពីការជួនដូរលើទីផ្សារហិរញ្ញវត្ថុនានា លើពីនេះទៅទៀតការបង្រៀនរបស់យើងនឹងបញ្ជ្រាបលោកអ្នកទៅក្នុងវិស័យដែលគួរឲ្យចាប់អារម្មណ៍ក្នុងចំណោមទ្រព្យសម្បត្តិដែលពេញនិយមបំផុតលើទីផ្សារហិរញ្ញវត្ថុដែលទទួលបានប្រជាប្រិយភាពជាខ្លាំងនៅប៉ុន្មានឆ្នាំចុងក្រោយនេះគឺរូបិយប័ណ្ណ digital cryptocurrencies អូខេ ដែលន <tipola ៅក្នុងសភៅនេះគឺគេហៅថា cryptocurrency okay. ដែរដែលគេនឹងធ្វើការប្រៀបធៀបអំពីមាសទីផ្សារភៀវហ៊ុនគឺហៅថាទីផ្សារ stock ហ្នឹងបាទហើយនឹងគឺឲ្យស្គាល់នៅអ្វីដែរគេហៅថា commodity បាទហើយនៅក្នុងហ្នឹងគឺមានច្រើនទៀតណាអូខេ កញ្ចប់សក្តានុពលរបស់ One Academy មាន5កម្រិតកម្រិត1នីមួយៗផ្ដោតលើប្រភេទទ្របសម្បត្តិប្រភេទទីផ្សារហរ៉ែញវិទូប្រភេទនៃការវិភាគនិងឧបករណ៍ហរ៉ែញវិទូដើម្បីវាតម្លាយទ្របនិងជាកោតម្លាយណាកម្រិតកាន់តែខ្ពស់ការបកស្រាយកាន់តែស៊ីចម្រៅដូចនេះហើយអ្នកនឹងទទួលចំណេះដឹងដែលកាន់តែមានតម្លាយផងដែរ គម្រិតដំបូងរបស់យើងនឹងឲ្យអ្នកស្គាល់ពីមូលដ្ឋានគ្រឹះនិងមូលដ្ឋាននៃទីផ្សារហេរ៉ាយវត្ថុទ្រອບសម្បត្តិនិងការជួញដូរលោកអ្នកនឹងទទួលបានព័ត៌មានដ៏មានប្រយោជន៍ដែលនឹងធ្វើឲ្យអ្នកកសាងចំណេះដឹងនៅគម្រិត C1, 2, 3, 4និង5ដែលអ្នកនឹងរៀនបន្តចូលចាំថាគម្រិតនីមួយៗមិនមែនដាច់តែឯងនោះទេតែគម្រិតនីមួយៗពឹងយល់បន្ថែមលើគម្រិតមុនមុនហេតុនេះហើយចូលអានគម្រិតនីមួយៗដើម្បីចិត្តទុកដាក់និងຫມត់ចត់ ការខកខាននូវកម្រិតណាមួយនឹងរៀបរៀងអ្នកពីការពង្រីកចំណេះដឹងរបស់អ្នកនៅកម្រិតក្រោយទៀតបាទអូខេអញ្ចឹងឥឡូវយើងតមកទៀតបាទ1កាវិភាកបាទកាវិភាកនៅពេលមានបញ្ហាសេដ្ឋកិច្ចណាបាទបើអ្នកមិនផ្លិច ភ្លៀងនោះទេអ្នកប្រហែលជាដឹងថាពិភពលោកកំពុងតស៊ូបន្តពីវិបាតហេរានវត្ថុពិភពលោកដែលបានផ្ទុះឡើងបាទវិបាតហេរានវត្ថុដែលពិភពលោកដែលបានផ្ទុះឡើងក្នុងឆ្នាំ2008វិបាតនោះធ្ងន់ធ្ងរដែលមិនសោះទូកស្លាកស្នាមយ៉ាងជ្រៅនៅក្នុងបាទទស្សនវិជ្ជាសុខគមារភាពសង្គមសេដ្ឋកិច្ចនិងនយោបាយស្ទើរតែគ្មាននរណាម្នាក់ តាបបានឬធនីកាណាមួយដែលมันទទួលឥទ្ធិពលដល់ធ្ងន់ធ្ងោនៃចលាចលនោះទេវិបត្តិរាយវត្ថុនេះដោយជាវិបត្តិមួយបាទដល់ធ្ងន់ធ្ងោបំផុតតាមពីភាពតាមតឹងដល់ធ្ងន់ធ្ងោ great depression បានលើកឡើងពីបញ្ហាដែលត្រូវការដោះស្រាយដើម្បីជីវៀងកំហដល់ដែរដែរទៀតនៅអនាគតសំណួរដែលបកពួនបំផុតគឺ ហេតុអ្វីបានជាវិបត្តិហេរ៉ៃវធុនៅក្នុងសម័យទំនើបនេះបានកើតឡើងណ៎ចាំឡើយចំពោះសមឺននេះគឺមានច្រើនហេផុលភ្លៀមភ្លៀមនោះគឺដោយសារតែផ្ដុសឡើងនៅពពុះទីផ្សារភៀកហ៊ុនការខ្វាយធនរបស់ប្រទេសមួយឬក៏ការធ្លាក់ចុះយ៉ាងកំហុកនៃរូបិយប័ណ្ណមួយហេផុលរយៈពេលយូរនោះគឺធម្មតាមានទំហំ យ៉ាងអើតលំទលាយក្នុងស្មុកស្មាញណាក្នុងការនៃណាក៏ដោយវិបាអ្នកហេរានវត្ថុបំផ្លាយទ្រមសម្បត្តិរបស់អ្នកវិទ្យុនឹងធ្វើឲ្យស្ថាប័នជាច្រើនបានបងទំនុកចិត្តនៅក្នុងផ្នែកមហាជនកតាមួយក្នុងចំណោមកតាជាច្រើនធ្វើឲ្យអតិពលអវិជ្ជាមានការថេរីធំឡើងអ្នកវិទ្យុជ្រើសរើសទ្រពសម្បត្តិមិនបានត្រឹមត្រូវទឹកជាផលបាត់របស់ខ្លួនអ្នកវិទ្យុឆ្លាត អ្វីគួរតែស្វែងរកផលប្រយោជន៍ដែលធូននឹងលក្ខបែបនេះគឺស្ថានភាពដែលមានទំនុកចិត្តទៀតនិងភៀកហ៊ុនមិនមានដំណើរការល្អការវិនិច្ឆ័យនៅក្នុងពេលមានហេតុវិបត្តិរារំវត្ថុនម្រូវឲ្យមានជំរើសដែលធ្វើឲ្យអ្នកមានសវត្ថភាពក្នុងចំណោមជ្រອບជាច្រើនមានដូចជាមានការវិនិច្ឆ័យជំនួសផ្សេងៗទៀតបាទ យល់ដឹងពីវិបាកហេរានវធុពិភពលោកបច្ចុប្បន្នអញ្ចឹងការវិនិយោគទៅនៅពេលដែលមានបញ្ហាសេដ្ឋកិច្ចហ្នឹងគឺគេចង់ផ្ដោតសំខាន់ណាទៅលើវិបាកហេរានវធុតាតាបើសិនជាសេដ្ឋកិច្ចខ្លះចោះហ្នឹងយើងត្រូវតែដឹងណា អឺដឹងឲ្យស្គាល់ថាអ្វីដែលមានលំអាយណានៅពេលដែលសេដ្ឋកិច្ចខកចុះហ្នឹងយើងគួរតែយល់លុយនោះទៅតែអីឬមួយក៏យោទៅវិនិយោគលើអីប៉ះគ្រាន់ថាកន្លែងនេះបើសិនសម្នூគេសួរបែបនេះគឺយើងអាចឆ្លើយទៅវិញថាការ teint មាសណាការ teint មាសគឺជាការល្អបំផុតនៅពេលដែលមានបញ្ហាមានវិបត្តិហិរញ្ញវត្ថុឬមួយក៏ផ្នែកសេដ្ឋកិច្ចហ្នឹងបាទអញ្ចឹងចូលដល់ចំណុចទី2នេះបាទគឺយល់ដឹងពី វិបាករារាំងវិធុពិភពលោកបច្ចុប្បន្នបាទពីឆ្នាំ2007មកដល់បច្ចុប្បន្នសាររអាមេរិកបានទទួលរងវិបាកមួយដែលហៅថាការឆ្លាក់ចោះផ្នែកសេដ្ឋកិច្ចដល់ធនធ្ងោក្រេត recessions តើជាវិបត្តិហិរញ្ញវត្ថុដែលអក្សរបំផុតតាំងពីពីធានតឹងដល់អូស្ទ្រី亞 great depression នៅក្នុងទស្សវត្សឆ្នាំ1930នេះមិនចង់និយាយថាផ្នែកដទៃទៀតជាច្រានมันទៅទួលរងបញ្ហាហិរញ្ញវត្ថុបន្តខ្លួននោះទេជាឧទាហរណ៍អឺរ៉ុបបានចាប់ផ្ដើមទួលរងវិបត្តិហិរញ្ញវត្ថុនៅឆ្នាំ2008ដែលជាជាការដោះស្រាយដ៏សំស្របរាប់បានធ្វើការជំរុញរូបិយវត្ថុទៅវិញ កាតានេះធ្វើឲ្យមានពពុះសំណល់ដែលបន្តបំផ្លាញសេដ្ឋកិច្ចរបស់ប្រទេសជាច្រើននៅអឺរ៉ុបឥឡូវនេះសហរដ្ឋអាមេរិក បានព្យាយាមដោះស្រាយវិបារ័យវត្ថុពិភពលោកបច្ចុប្បន្នដោយប្រើកញ្ចប់ជំរុញសេដ្ឋកិច្ចនិងថាវិការសង្គ្រោះសម្រាប់ធនីគាររបស់ខ្លួនប៉ុន្តែវាមិនបានដោះស្រាយគ្រប់បញ្ហានោះទេយើងនឹងមិនបំភ្លេចផ្នែកផ្សេងទៀតនៃពិភពលោកនោះទេព្រោះវាមានសារៈសំខាន់ក្នុងការបដោតការយកចិត្តទុកដាក់មិនត្រឹមតែលើសហរដ្ឋអាមេរិកនិងអឺរ៉ុបនោះទេដូចនេះហើយនៅជប៉ុនក៏មានវិបាកវិបាកបំលនិងវិបាក ផលរណាដែលនៅតែបន្តអរិយាភិជាច្រើនឆ្នាំនៅប្រទេសចិនវិញការធ្លាក់ចុះនៃសេដ្ឋកិច្ចកំពុងតែកើតឡើងនៅមជ្ឈមបពាបានជួបប្រទេសបញ្ហាសេដ្ឋកិច្ចព្រោះតែมันមានទលយាភិនៅក្នុងសង្គមនយោបាយបាទ3តអ្នកដោះស្រាយយ៉ាងណាចំពោះវិបត្តិហេរ៉ានវត្ថុវាដូចជាលំបាកណាវាដូចជាលំបាក តែមានមតិបាយមួយសម្រាប់អ្នកដើម្បីជឿវិងអតិពលនៃការឆ្លាតចរផ្នែកសេដ្ឋកិច្ចក្នុងពេលបច្ចុប្បន្នអ្នកអាចការពារទ្របសបត្តិរបស់អ្នកឲ្យអាចរងរឿងក្នុងគ្រាលំបាកបែបនេះដល់ធ្វើពិ петров កម្មផលបាត់របស់អ្នកធ្វើផែនការវិនិយោគទម្រងច្បាស់លាស់ស្វែងរកផល អរលទ្ធផលវិញនិយោគដែលគួរឲ្យកត់សម្គាល់ថ្មីមួយគឺរូបិយប័ណ្ណ digital cryptocurrency នឹងធ្វើការវិញនិយោគលឺមាសនិងប្រាក់បាទកាលនេះគឺពិតជាសំខាន់ណាបាទពិតមែនហើយណាបាទពិតមែនហើយការវិញនិយោគលឺមាសនិងប្រាក់នៅពេលវេលាសមរមនឹងផ្ដល់ប្រយោជន៍ដល់អ្នកមាសនៅតែមានដំណើការឡើយទោះជាតម្លៃប្រាក់ដុល្លារធ្លាក់ចុះណា ដ uh, uh, to ោយនេះថាវិនិយោគលើមាសនិងប្រាក់និងជួយដੋនិងជួយអ្នកណាសម្ដោះនឹងជួយអ្នកការពារខ្លួនពីអឺអឺវិបត្តិហិរញ្ញវត្ថុផ្ដោះខ្លួន។អំឡុងពេលទីសវັດចុងក្រោយនៃសតវតីទី20សេដ្ឋកិច្ចសហរដ្ឋអាមេរិកជាការចរណែនរបស់ពិភពលោក។បាទវាវាធ្វើឲ្យពិភពលោកចរណែនដោយសារសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហ្នឹងគឺមានការកើនឡើងបាទ វាបានបងកើតការងារថ្មីចំនួន30លានកំឡុងពេលដែលអឺរ៉ុបនិងជប៉ុនស្ទើរតែមិនបងកើតបានការងារថ្មីសោះអាមេរិកបានបញ្ជូនប្រជាក ਵੀ ជានិងមនោគមរបស់ខ្លួនទៅលើផ្នែកធំនៃទីផ្សារពិភពលោកហើយបានបងកើតសិទ្ធិថ្មីជាច្រើនដែលក្រុមហ៊ុន Ford បានបងកើតរថយន្ត pickup ផងដែរ ពីហ៊ុនអាមេរិកបានកាលា20ដងអំឡុងពេលនោះនៅក្នុងដំណើរការដែលស្ថានភាពនេះធ្វើឲ្យអ្នកវិនិយោគជឿថាវាពិតដូចនេះមែនជាចុងក្រោយសំបីតើរដ្ឋាភិបាលសហព័ន្ធនឹងដំណើរការលអស់ដោយបង្កើតឲ្យមានផលលើសធំគ្រប់គ្រាន់ដើម្បីច្រានចោលការតស៊ូមតិលើការត្រូវត្រៀមទុកនៅធនធាន ដើម្បីដោះបំណុលរដ្ឋាភិបាលដោយសារកត្តានេះធ្វើឲ្យលុយដុល្លារអាមេរិកក្លាយជារូបិយប័ណ្ណដែលមានឥទ្ធិពលរបស់ពិភពលោកដូច្នេះកម្ពុជាបរទេសសន្សំប្រាក់ដុល្លារអាមេរិកជាទ្រព្យបម្រុងចម្បងរបស់គេទំនាញដោយជាប្រេងត្រូវបានជួយដោះជាមួយដុល្លារ ហ <mí> ើយប្រទេសកម្ព <mí papyrus> <mí help someone> <Nh chặt. monk> ុជាចម្រើនដូចជាអាសង់ទីននិងចិនបានផ្សារភ្ជាប់លុយរបស់ខ្លួនជាមួយលុយដុល្លារដែលសង្ឃឹមថានឹងទទួលបានស្ថិរភាពដូចអាមេរិកត្រឹមឆ្នាំ2000ត្រូវបានគេនិយាយថាមានប្រដាប់ប្រាក់100ដុល្លារផ្សាយភីនៅរុស្ស៊ីចរានឆៀងនៅអាមេរិកទៅទៀតប៉ុន្តែនៅពេលសតវត្សនោះបានបញ្ចប់ដំណើការដ៏អស្ចារ្យនេះក៏បានបញ្ចប់ដែរ ពីហ៊ុនបច្ចាកវិជាបានធ្លាក់ចោលយ៉ាងកំហុកអាគីភ្លោះបានរលំនឹងអតិពលនៃអំណាចធំរបស់អាមេរិកបានគ្មានឆ្ងាយពីសម្បុករបស់ខ្លួនរដ្ឋាភិបាលសាររអាមេរិកបានខ្ចីទឹកប្រាក់ចំនួន450ពាន់លានដុល្លារជារៀងរាល់ឆ្នាំដើម្បីផ្គត់ផ្គង់ហេដ្ឋារចនាសម្ព័ន្ធទៅលើសង្គ្រាមភេរវកម្មថែមទាំងដើម្បីធ្វើការធៀបចំកម្មវិធីសង្គមថ្មីឬពង្រីកបន្ថែម ការប្រាក់រយៈពេកល័យបានកាត់ទៅដល់1%ដែលជាចំនួនមិនគួរឲជឿបាទមិនគួរឲជឿហើយគំឡងពេទ្យដែរការរីចម្រើនកំពុងតែបងការល្បឿនការខ្ចីប្រាក់នៅគ្រប់គម្រិតនៅក្នុងសង្គមក៏ការឡើងយ៉ាងលឿនដែរ នៅពេលនោះហើយដែលប្រាក់ដុល្លារអាមេរិកបានក្លាយជារូបិយប័ណ្ណបង្កបញ្ហាដល់ពិភពលោកដោយដំណ ্লাই របស់យើងបានធ្លាក់ចុះเทียบនឹងរូបិយប័ណ្ណសំខាន់ផ្សេងផ្សេងទៀតហើយវាធ្លាក់ចុះយ៉ាងគំហុកបើเทียบនឹងមាសពិភពលោកទាំងមូលកំពុងរងចាំមើលហើយអេសក្បាលឆ្ងល់ថាហេតុអ្វីបានផ្លាស់ប្តូរចម្លើយចំពោះបញ្ហានេះមិនមាននៅក្នុងថាអ្វីគ្រប់យ៉ាងបានផ្លាស់ប្តូរហើយក៏គ្មានអ្វីផ្លាស់ប្តូរដែរ យើងនឹងបង្រាងកាន់តែច្បាស់នៅ២ទីតព្វទៀតកំណាដ៏អាចារនៅ២ទស្សវត្សចុងក្រោយពេលនេះប្រែខ្លះទីជាក្តីសង្ឃឹមដែលបង្កើតឡើងដោយផ្សាយក្នុងចំនួនមកវិញជាមួយបំណុលដែលកើនឡើងនិងឆន្ទៈរបស់ពិភពលោកក្នុងការតទួលយកលំហូរនៃប្រាក់ដុល្លារថ្មីៗតើតាមតែចំនួនទឹកប្រាក់ដែលសាររ៉ូម៉េកចម្ពាក់កេះនោះនឹងធ្វើឲ្យអ្នកភញាក់ផ្អើល អាមេរិកកំពុងស្ថិតនៅចំណុចមួយដែលបំណុលថ្មីបានតែសងបំណុលចាស់ជាជាមបកកើតទ្រពសម្បត្តិថ្មីដូចនេះហើយ2-3ឆ្នាំចុងក្រោយនេះធ្វើឲ្យមានកํานានយឺតក្នុងការបាត់បង់ការងារយ៉ាងធ្ងន់ធ្ងរដូចនេះហេតុអ្វីនិយាយថាគ្មានអ្វីផ្លាស់ប្ដូរព្រោះបញ្ហាសត្វថ្ងៃនេះបាទព្រោះបញ្ហាសត្វថ្ងៃនេះថ្មីសម្រាប់តែនៅក្នុងប្រវត្តិសាស្ត្រអាមេរិកតែប៉ុណ្ណោះ បាទយើងករឡែកមើលប្រវត្តិសាស្ត្រពិភពលោកត្រੂតត្រួរនៅបង្ហាញថាពួកវាមានវិបាតប្រហハប្រហែលគ្នាទេសង្គមដែលអស់ចាទាំងអស់ឆ្លងកាត់បញ្ហានោះនៅដំណាក់កាលចុងក្រោយដោយមានបំណុលមិនមាននិរន្តរភាពបាទពុំលុយបន្តតាមដើម្បីរក្សាភាពរុងរឿងបំភាន់ភ្នែកហើយចុងក្រោយយល់ឃើញថាពួកគេធ្លាក់ចូលបញ្ហាឬខ្លួនមិនរួចមិនថាពួកគេធ្លាក់ ធ្លាក់ក្រោមទំនឹងនៃបំណុលដែលកាលឡើងដោយអាមេរិកនិងអឺរ៉ុបនៅក្នុងទសវត្សឆ្នាំ1930ឬក៏ពួកគេបន្តដំណើរការបោះពុំបោះពុំរូបិយប័ណ្ណរបស់ខ្លួនអស់រំលាយឲ្យសេដ្ឋកិច្ចធ្លាក់ចូលសភាពចលាចលបាទអំឡុងពេលនេះបាទកំឡុងពេលនេះរដ្ឋាភិបាលនៅភៀសពេញពិភពលោកបានចិញ្ចឹះជម្រើសទី2ពួកគេ កាត់ការប្រាក់ជំរុញការចាយវាយនឹងលើទឹកចិត្តក្នុងការប្រោរប្រាសតិចនិចហេរ៉ាញ់វត្ថុដើមដើម3បង្កើតកាត់ក្រេឌីតយ៉ាងចរន្តសន្តិសុខសន្ទប់ហើយប្រវត្តិសាស្ត្របានបង្រៀនយើងថាពេលមានចោរ ឆ្លលនាបែបនេះកើតឡើងវានឹងធ្វើឲ្យលទ្ធផលដែលជាមនុស្សគឺរូបិយប័ណ្ណរបស់រដ្ឋាភិបាលនឹងមានដំណ ্লাই ការតិចទៅតិចទៅរហូតដល់ពួកយើងគ្រប់គ្នាបោះបង់លុយទាំងអស់នោះបាទនេះជាពាក្យដែលមានទំងន់បាទនេះគឺជាពាក្យដែលមានទំងន់ តកាត្រះចូលនៃតម្លៃដុល្លារអាមេរិកមានដូចមួយដែរជពួយរាយវត្ថុរបស់អ្នកវាមាននៃយ៉ាងច្រើនអាវាមាននៃច្រើនយ៉ាងវាច្រើនជាចំណិតអក្រប៉ុន្តែក៏មានចំណិតល្អដែរទី1វាប៉ះព័លដល់អ្នកមានចំនួនទេព្រោះតម្លៃលុយដុល្លារដែលពួកគេទទួលបានថ្លាក់តម្លៃដូចគ្នានេះដែរវាមានផលល្អសម្រាប់អ្នកជាប់បំណុលវិញព្រោះពួកគេសងនៅតម្លៃ ទៀតជើងពេកឆៃមកដូចនេះគ្រានេះនឹងបះផ្ពលធនាគារជាច្រើនសញ្ញាបានដែលជាកម្ចីសម្រាប់ចំនួនឬការគ្រប់គ្រងដែលសញ្ញាការប្រាក់ចំនួនប្រាក់ចំណាយប្រចាំខែហើយបងវេលដើមតូនមកវិញនឹងคล้ายជាការវិនិយោគដល់អាក្រក់ព្រោះពួកគេត្រូវចំណាយឬប្រាក់ដុល្លារដែលក compong ធ្លាក់តម្លៃចំពោះពីអូននិងអាចារ្យលណៈទ្របវាមានទាំងផលអ និងផលអាក្រក់វិធីសាស្ត្រឈ្នះមួយក្នុងចំណោមវិធីសាស្ត្រឈ្នះដទៃទៀតគឺមាសនៅក្នុងនៅក្នុង3000ឆ្នាំដំបូងណានៅក្នុងឆ្នាំ3នៅក្នុង3000ឆ្នាំដំបូងឬច្រើនឆ្នាំកន្លងមកក្នុងប្រវត្តិសាស្ត្រមនុស្សមាសជាជំនឿរបស់មនុស្សដោយផ្អែកលើហេតុផលមានសុពលភាពជាច្រើនថ្ងៃថ្ងៃនេះនៅឆ្នាំ1970 មាសជារបស់គ្រប់គ្រងនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុហើយតាំងពីសេដ្ឋកិច្ចពិភពលោកចាប់ជាប់ទៅនឹងមាសនៅឆ្នាំ1971វាបានក្លាយទៅជារូបិយវត្ថុសរាមោតដែលវានឹងឡើងនៅពេលប្រាក់ដុល្លារធ្លាក់ចុះហើយវានឹងធ្លាក់ចុះវិញបាទហើយវានឹងធ្លាក់ចុះវិញពេលប្រាក់ដុល្លារឡើងតម្លៃបាទករណីនេះគឺពេចជាចំណុចសំខាន់អញ្ចឹងនៅពេលដែលប្រាក់ដុល្លារ បាទកាលនេះណាហើយតាំងពីសេដ្ឋកិច្ចពិភពលោកចាប់ជាប់តនឹងមាសនៅឆ្នាំ1971ហ្នឹងវាបានខ្ល้ายទៅជារូបិយវត្ថុស្រមោតដែលវានឹងឡើងនៅពេលដែលប្រាក់ដុល្លារធ្លាក់ចុះអញ្ចឹងមាសនៅពេលដែលដុល្លារធ្លាក់ចុះហ្នឹងបាទវានឹងឡើងហើយបើមិនជាវានឹងធ្លាក់ចុះវិញពេលប្រាក់ដុល្លារឡើងតម្លៃបាទអឺវាមិនគួរឲ្យភ្ញាក់ផ្អើលនោះទេណាវាមិនគួរឲ្យភ្ញាក់ផ្អើលនោះទេដែលមាសមានដំណាលកាលមិនអននៅក្នុង នៅទស្សវត្សរ៍ឆ្នាំ1980និង1990តម្លៃមាសធ្លាក់ចុះពេលប្រាក់ដុល្លារកើនតម្លៃហើយមានត្រូវបានចំនួនដោយប្រាក់ដុល្លារសម្រាប់ធ្វើជាស្តង់ដាប្រឆាំងនិងការវាស់វែងឧបករណ៍ហេរានវត្ថុប៉ុន្តែពេលនេះទូរនីតិទាំងនោះជិតនិងបញ្ច្រាស់ទៅវិញម្ដងទៀតហើយនៅក្នុងទស្សវត្សរ៍បន្ទាប់ដោយសារប្រាក់ដុល្លារមានវិបត្តិធ្លាក់ចុះតម្លៃយ៉ាងខ្លាំង នៅក្នុងប្រវត្តិសាស្ត្រហេរ៉ានវត្ថុមានបានដើតួនីតិស្នូក្នុងប្រព័ន្ធហេរ៉ានវត្ថុហើយតម្លៃរបស់វានឹងការឡាងខ្លាំងបទធៀបនឹងរូបិយវត្ថុជាតិភៀកច្រានាពេលសពថ្ងៃនេះកម្មាសភៀកហ៊ុនរ៉ៃមាសរូបិយវត្ថុឌីជីថលមានមូលដ្ឋានលើមាសនិងជាមជ្ឈបាយដរប្រសើរបំផុតក្នុងការរក្សាតុកនិង ឬបងកានទ្របជាជាងសញ្ញាប័ណ្ណភិកហ៊ុននិងកណេនៃធនធានាដែរផ្អាចលឿប្រាក់ដុល្លារប្រភេទទ្របដ៏គួរឲ្យចាប់រំមួយទៀតគឺប្រភេទដ៏រូបបៃបបានថ្មីមួយមានថា cryptocurrency cryptocurrency bitcoin ជាអ្នករករកដំបូងនៅក្នុងវិស័យនេះវាបានកើឡើងគួរឲ្យភ្ញាក់ផ្អើល75ដងនៅក្នុងឆ្នាំ 2013 4ផែនការវិនិយោគណាផែនការវិនិយោគអ្នកវិនិយោគម្នាក់ម្នាក់គួរដឹងថារាល់ការស្រាវជ្រាវចិត្តលើការវិនិយោគដែលពួកគេបានជឿរើសសម្រាប់ផលបាត់របស់ខ្លួនគឺជាការស្រាវជ្រាវចិត្តផ្ទាល់ខ្លួនមិនមែនរបស់អ្នកផ្សេងទេជាន័យជាក់ាព្យាយាមគ្រប់គ្រងផលបាត់របស់អ្នកជួយក comp ប្អាយឬអ្នកល្ិតី ទៀតឲ្យធ្វើអ្វីដែលអ្នកគួរធ្វើនោះទេបើអ្នកប្រឡែងដៃលឺវានោះអ្នកនឹងត្រូវផលបាត់របស់អ្នកគ្រប់គ្រងអ្នកវិញមិនមែនអ្នកគ្រប់គ្រងវានោះទេទាំងនេះជាប្រភេទទ្រព្យសម្បត្តិធម្មធម្មដែលអ្នកវិញយោគអាយវិញយោគលុយរបស់ខ្លួនបានបាទអញ្ចឹងកន្លែងនេះគឺជាប្រភេទទ្រព្យសម្បត្តិធម្មធម្មដែលអ្នកវិញយោគអាយវិញយោគលុយរបស់ខ្លួនបានអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែដឹងដែរថាបងប្អូនទាំងអស់គ្នាមានលុយហើយគួរតែវិញយោគទៅលឺ អវ័យបាទទូររលេច1ពិភពនៃឱកាសក្នុងការវិនិច្ឆ័យនេះពិភពនៃឱកាសក្នុងការវិនិច្ឆ័យពិភពវិនិច្ឆ័យការវិនិច្ឆ័យបែបប្របិនេះអញ្ចឹងបងប្អូនទាំងអស់គ្នាគឺប្រហែលជាដឹងហើយគឺការវិនិច្ឆ័យបែបប្របិនេះនឹងគឺមានអវ័យខ្លះការវិនិច្ឆ័យបែបប្របិនេះនោះដូចជាការជួយដល់ភិយហ៊ុនបាទទិញទិញមូលបាតនឹង ហើយទី2គឺទិញសញ្ញាប័ណ្ណទី3គឺមូលនិធិជួយសិកគ្រូហើយនិងទីផ្សាយរាយវត្ថុបាទបន្តែខ្ញុំមិនធ្វើការបញ្យលលំអិតនៅកន្លែងនេះទេព្រោះខ្ញុំគឺជាផ្នែកមួយនឹងជាអ្នកសិក្សាទៅដូចបងប្អូនទាំងអស់គ្នានៅកន្លែងនេះដែរហើយការវិនិយោគចំនួនការវិនិយោគចំនួននៅកន្លែងនេះគឺចំណុចទី1ហ្នឹងគឺមូលនិធិការពីហានិភ័យបាទអាចចលនាទ្រ ទំនេញប្រាស្រះប្រចាំថ្ងៃហើយភិខហនាយកជនហើយនឹងកិច្ចសន្យាទិញលក់មានការគ្រប់គ្រងអញ្ចឹងពិភពនៃអពិភពនៃឱកាសក្នុងការវិនិយោគនឹងគឺវាមានការវិនិយោគអបែបប្រពៃនេះហើយនឹងការវិនិយោគជំនួសអញ្ចឹងការវិនិយោគបែបប្រពៃនេះកន្លែងនេះគឺត្រੂត្រាស់គឺមានដូចជា អឺកាវិល័យជំនួសកន្លែងនេះគឺមានដូចជាមូលនិធិការពារហានិភ័យអាចជលនាទ្របទន្ទែងប្រាប្រាសប្រចាំថ្ងៃពីអូនឯកជននិងកិច្ចសញ្ញាទិញលក់មានការកុបកងហើយកាវិល័យអឺបាយប្របៃនេះនឹងគឺមួយគឺភិយហ៊ុនសញ្ញាប័ណ្ណមូលនិធិជួយសង្គ្រោះនទីផ្សាររាយវិធុណាបាទតួលេខ2ណាពិភពទន្ទែងប្រាប្រាសប្រចាំថ្ងៃ ជាំតំណែងប្រើប្រាស់ប្រចាំថ្ងៃហ្នឹងគឺលោហៈវាមានអីខ្លះបងប្អូនទាំងអស់គ្នាគឺបានដឹងស្រាប់ហើយណាប្រភេទលោហៈធានហ្នឹងគឺមានដូចជាហាឡូញូមស្ពាន់មាសសំណនីកែលបាស្លាឌីយូមបាទបាស្លាឌីយូមផ្លាទីនប្រាក់សំណបាហាំងបាទស័ង្កសីហើយប្រភេទធ am ពុលវិញគឺមានដូចជាជូបាទប្រេងឆៅធ am ពុលអេឡិចត្រូនិក brain heart think ឧស្ម័នធម្មជាតិសាំងគ្មានសំណោយរ៉ាអូរ៉ារីញោមហើយនឹងភៀកហ៊ុនហើយនឹងកសិកម្មមានដូចជាកាកៅកាហ្វេពោតគោក្របីចិញ្ចឹមជារូបគ្មានខ្លាញ់គោក្របីរសទឹកក្រូចសាច់ជ្រូកមសៅសណ្តែកសៀងប្រេងសណ្តែកសៀងសណ្តែកសៀងស្ករសហើយនឹងស្រូវសាលី របស់កម្ររហើយនឹងហេរានវត្ថុអញ្ចឹងកាលនេះគឺបងប្អូនទាំងអស់គ្នាត្រូវដឹងថាអ្វីលើគឺជាខម៉ូឌីធីនោះឯងអញ្ចឹងតំណែងប្រាស្រពប្រចាំថ្ងៃហ្នឹងគឺបើនិយាយពីរបស់កម្ររហើយនឹងហេរានវត្ថុមានដូចជារូបិយប័ណ្ណរូបិយវត្ថុបាទអន្តានឧបធមលើការផលិតឧស្ម័នបាទឈើហូបសន្ទូអត្រាការប្រាក់ជေါ်កៅស៊ូសូដ ហើយនឹងរមចៀមបាទអានឹងអាចនិយាយបានថាជារបស់គម្ររណាបើអ្នកស្វែងរកការវិនិច្ឆ័យនៅក្នុងអវ័យមួយអ្នកមានជម្រើសរាប់ពាន់អ្នកអាចជ្រើសពីអូនតំណែងសញ្ញាប័ណ្ណកម្មវិជ្ជាចំនួនឡមុនពេលវិនិច្ឆ័យរឿងដែលសំខាន់បំផុតនឹងពិបាកបំផុតគឺការទៅតួព័ត៌មានលម្អិតពីទ្រព្យសម្បត្តិដែលអ្នកនិងវិនិច្ឆ័យជាមួយនឹងឯងអ្នកវិនិច្ឆ័យជាច្រើនយល់ខោ ថាការស្គាល់ឈ្មោះនឹងព័ត៌មានណានឹងព័ត៌មានមូលដ្ឋានអំពីទ្របសម្បត្តិគឺគ្រប់គ្រាន់ហើយប៉ុន្តែរឿងនេះវាឃ្លាតឆ្ងាយពីការពិតខាងនេះលោកអ្នកត្រូវគិតពីចម្រើមមុនពេលសម្រាប់ចិត្តជាសំនាងល្អបាទអ្នកមិនទាន់ត្រៀមខ្លួនរួចជាស្រេចដើម្បីលះបង់ពេលវេលានឹងការប្រឹងប្រែងដើម្បី មានសមត្ថភាពក្នុងការប្រមូលយកតណ្ណ័យនឹងធ្វើការវិនិយោគដើម្បីទទួលបានផលចំណេញទេមានមនុស្សច្រើនដែលអ្នកអាចជួលដើម្បីធ្វើការងារនោះឲ្យអ្នកបានអ្នកគ្រប់គ្រងទ្របមានចំណាញក្នុងការវិភាគដំណោតសេដ្ឋកិច្ចរបាយការណ៍ហរាយវត្ថុខុសៗគ្នាឲ្យប្រមូលព័ត៌មានពីចំនួននយោជកនិងអ្នកផ្គត់ផ្គង់ផ្សេងៗគ្នាប៉ុន្តែអ្នកត្រូវចំណាយប្រាក់កម្ចៃចំណសា បို့សម្រាប់ការគ្រប់គ្រងតកសម្បត្តិនោះយ៉ាងហោចណាស់ទោះបីជាអ្នកទុកចិត្តអ្នកគ្រប់គ្រងឬអ្នកប្រឹក្សាក៏ដោយអ្នកត្រូវតែដឹងតើការវិនិយោគរបស់អ្នកនៅទីណាបើមិនដូច្នេះទេអ្នកអាចត្រូវបានគេផ្ដាល់បរិមានខុសឬបោកប្រាស់យ៉ាងងាយ ផ្នែកសំខាន់បំផុតតកតូននៃការវិនិយោគគឺការសម្រាជិតថាត្រូវវិនិយោគនៅទីណាហើយពេលណាការវិនិយោគនៅលើវិស័យដែរអ្នកមានព័ត៌មានច្រើនបំផុតហើយអ្នកអាចធ្វើបានល្អដោយខ្លួនឯងគឺជាវិស័យដែលអ្នកត្រូវវិនិយោគជាមួយវិស័យដូចជាទីផ្សារពាណិជ្ជកម្មរដ្ឋទេជាទូទៅត្រូវបានគេគិតថាមានភាពលំបាកជាង ព្រុវីតម្រូវឲ្យមានការប្រម៉ូព័រមៀនច្រើនឧទាហរណ៍បើប្រៀបធៀបទៅនឹងមាសឬតំណែងបាទនៅក្នុងករណីណាក៏ដោយបើអ្នកចောင်းបង្ការលុយរបស់អ្នកឲ្យលឿនជាងអត្រាអាត្រាអតិផរណានោះអ្នកត្រូវត្រៀមជាស្រេចដើម្បីទទួលយកហានិភ័យបាទការទទួលយកហានិភ័យ ជាលក uh, uh, ្ខខណ្ឌដ៏សំខាន uh, uh, ់ប uh, ំផ uh, ុតม cữ ันអាចខ្វះបានដើម្បីខ្ល้ายជាអ្នកវិនិយោគដ៏ជោគជ័យជាភាសានៅក្នុងពេលមានវិបត្តិហេរានវត្ថុការវិនិយោគរបស់អ្នកនៅពេលខ្លះអាចមានលក្ខខណ្ឌដូចជាជីសរូលររូលរខូស្តារៃមានន័យថាមានចំណេញមានខាតឆាប់រំហាប៉ុន្តែបើអ្នកឆាតໄວគ្រប់គ្រាន់ អាចបង្កើតទ្របរបស់លោកអ្នកបានជិនិចអ្នកគ្រាន់តែធ្វើការសម្រេចចិត្តដែលទទួលបានព័ត៌មានទៅតោនឹងពេលណាគោវានិយုတ်នឹងពេលណាគួរចំណាយបាទអូខេអញ្ចឹងគោលការណ៍គ្រឹះណាគោលការណ៍គ្រឹះដែលអ្នកគូសង្កេតជិនិចនោះគឺកុំដាក់សូត្រទាំងអស់នៅក្នុងល្អអីតែមួយណាគោលការណ៍គ្រឹះ ដែលដែលអ្នកបងប្អូនទាំងអស់គ្នាគួរដឹងហ្នឹងគំដាក់សុតទាំងអស់នៅក្នុងល្អឯងតែមួយបើល្អឯងនោះធ្លាក់ចុះសុតទាំងអស់ក្នុងបែកនិយាយមិនយ៉ាងទៀតការវិនិយោគលើទាំងអស់របស់អ្នកនៅក្នុងការវិនិយោគតែមួយណាគឺចាំមានឥឡូវចឹងណាអញ្ចឹងត្រូវពង្រីករីយលុយរបស់អ្នកនៅលើការវិនិយោគផ្សេងផ្សេងគ្នាពាកកុនលើដើម្បីបញ្ជាក់ដំណើរការនេះគឺ diversification ជាភាសាមួយដែលអ្នកនឹងជួបម្ដងហើយម្ដងទៀតនៅទំព័របន្ទាប់ជីច្រើនទៀត diversification មានន័យថាណា diversification មានន័យថាការវិន័យលើទ្រព្យសម្បត្តិច្រើនមុខមិនមែនមួយទេណា diversification មានន័យថាការវិន័យទៅលើទ្រព្យសម្បត្តិច្រើនមុខមិនមែនតែមួយទេសេដ្ឋកិច្ច អាចឡាយឬចោះដោយយើងមិនដឹងប្រកាសថាវាកើតឡើងនៅពេលណាទេប៉ុន្តែបើអ្នករៀបចំជាស្រេចដើម្បីបិទមុខទៅនឹងពេលវេលាមានបញ្ហាអ្នកមានឱកាសខ្លាយជាអ្នកមានប្រវត្តិសាស្ត្រជាតក្កតាដល់ប្រសាបំផុតដើម្បីលើកយកមកនិយាយកំឡុងពេលរៀបចំខ្លួនទៅនឹងពេលមានវិបាកផ្សេងផ្សេងព្រោះវាបានផ្ដាល់អំរយដល់អ្នកដើម្បីធ្វើវិធានការការពារ មានពេលវេលាច្រើនដែលសេដ្ឋកិច្ចមានភាពមិនច្បាស់លាស់នៅក្នុងប្រវត្តិសាស្ត្រដែលអ្នកអាចលើកយកមកធ្វើជាទឹកតាំងដើម្បីការពៀរខ្លួនអ្នកពីស្ថានភាពទាំងនោះប៉ុន្តែតើអ្នកគូប្រយ័ត្នប្រយាយចំពោះព្រឹត្តិការណ៍បែបណាខ្លះបាទអូខេអញ្ចឹងអរគុណទាំងអស់គ្នាបាទគឺថ្ងៃនេះខ្ញុំធ្វើការ Live តែ30នាទីទេឥឡូវបាទ អញញឹមធ្វើការបញ្ឈប់ការឡាយនេះសិនហើយខ្ញុំនឹងបន្តនៅក្នុងការអាននៅសិភៅវ៉ាន់អកាដេមីកម្រិតទី1និងកម្រិតទី2នេះឲ្យបានចប់ណាហើយចំពោះសិភៅនេះពិតជាផ្ដល់សារប្រយោជន៍ឲ្យបងប្អូនទាំងអស់គ្នាជាច្រើនណាដែលបងប្អូនទាំងអស់គ្នាអានហើយនឹងយល់ហើយនឹងដឹងខ្លះខ្លះអំពីរបៀបនៃការ វិនិយោគពីព្រោះតើតោងតទៅទៅនឹងការវិនិយោគគឺវាមានការវិនិយោគបែបប្រពៃនេះផងហើយការវិនិយោគជំនួសផងបើសិនជាយើងជាពលរករដែលកំពុងតែបម្រើការងារនៅប្រទេសកូរ៉េយើងប្រហែលជាឋិតនៅក្នុងក្រុម E គឺ employ G បាទ employ G គឺជាអ្នក労働កម្លាំងពលកម្មដែលដើរមកវិញនៅប្រាក់ខែបាទក៏ប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាចង់ខ្លាយទៅជា investor បងប្អូនអ្នកគ្នាក៏ត្រូវតែសិក្សាឲ្យនឹងឲ្យយល់ឲ្យដឹងឲ្យស្គាល់នៅប្រភេទនៃការវិនិយោគដែរព្រោះថាក្នុងសិភពនេះក៏បានបច្ចេកថាបើសិនជាយើងអឺមិនមានព័ត៌មានគ្រប់គ្រាន់ឬមួយក៏ខ្វះខាតនៅព័ត៌មានយើងຕົកចិត្តឬមួយក៏បដល់នៅគេហៅថាទំនົບចិត្តទៅលើ បកគលដែលជាដៃគូនៅក្នុងការវិនិយោគហ្នឹងបើយើងខ្វះខាតព័ត៌មានជឿនឹងត្រូវខាតបង់លុយកាក់ច្រាចជាមិនខាននេះពីព្រោះថាអវ័យដែលយើងដឹងឬមួយអវ័យដែលយើងយល់ហ្នឹងគឺនៅមានកម្រិតតែប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាមាននៅគេហៅថាភ្នត់កំណត់ឬមួយក៏ការកឹតទៅលើការវិនិយោគដែលមានព័ត៌មានមានគេហៅថា អឺតកតាងមានផោះតាងច្បាស់លាស់ច្រើនហ្នឹងគឺបងប្អូនទាំងអស់គ្នានឹងមិនងាយជួបនៅហានិភ័យនោះទេបាទអញ្ចឹងនៅក្នុងសភៅនេះខ្ញុំនឹងធ្វើការអានបន្តទៀតនៅថ្ងៃស្អែកក៏ប៉ុន្តែចំពោះពេលវេលាហ្នឹងខ្ញុំនៅធ្វើការបង្ហាញនៅក្នុងទំព័រ Facebook របស់ខ្ញុំហ្នឹង ហើយតាមពិតទៅការអាននេះគឺបងប្អូនទាំងអស់គ្នាក៏អាចធ្វើការអានបានផងដែរនៅសិភៅនេះគឺបានបស់ពុំជាភាសាខ្មែរហើយប្រតែប្រសិនជាបងប្អូនទាំងអស់គ្នាចង់បានសិភៅនេះក៏អាចតាក់ទោមកខ្ញុំបានបានឬមកកោឋានដឹកនាំមួយជំនាញទៀតនោះក៏គាត់មានសិភៅនេះដែរអាចទៅแนะណែនទៅពួកគាត់ទៅហើយអ្វីដែលខ្ញុំចង់រំលឹកបងប្អូនទាំងអស់គ្នាទៀតនោះប្រសិនជាបងប្អូនទាំងអស់គ្នាអាចចង់ចូលរួមសិក្ខាសាលា នៅក្នុងថ្ងៃទី23ខែ5នោះអាចដំណ្នាក់ទៅមកខ្ញុំបាទបានណាមានលេខទូរស័ព្ទ010 84 84 83 168បាទឬមួយក៏តាតងទៅការថ្នាក់ដឹកនាំគឺលោកស៊ុនសុគីណាឬមួយក៏លោកលេងខៀងក៏បានដែរបាទដើម្បីសួរព័ត៌មានអំពីការកក់សម្បត្តិឬមួយក៏អំពីការចូលរួមនៅក្នុងកម្មវិធី សិខាសាលាណាដែលប្រធានបណ្ឌនឹងគឺយើងនិយាយអំពីកੁੰលឹះវិនិយោគលុយសម័យថ្មីក្នុងវិស័យអេលក្រូនិកណាអូខេអញ្ចឹងខ្ញុំបាទវ៉នម៉ាប់សូមធ្វើការបញ្ចប់នៃការ Live តែប៉ណ្ណេះហើយជួបគ្នានៅវេលាហើយនិងឱកាសក្រោយបាទហើយនៅក្នុងឱកាសនេះខ្ញុំបាទសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យជួបប្រてះតែ សុខភាពល្អហើយរាត្រីសុវស្ដីជោគជ័យថ្ងៃថ្មីជាមួយនឹងក្រុមហ៊ុនសាជីវកម្មរង្វាន់ខ្វាញ់វណ្ណឡាស់បាទអរគុណជំរាប